ខ្លះខ្លះអំពីទន្លេមេគង្គទន្លេមេគង្គគឺជាទន្លេដែលវែងជាងគេលំដាប់លេខរៀងទី12នៅក្នុងពិភពលោកហើយវាមានសារៈសំខាន់ណាស់សម្រាប់ពិភពលោកឆ្នាំ1995មានប្រទេសមួយចំនួនដូចជាប្រទេសឡាវប្រទេសថៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានបង្កើតគណៈកម្មការទន្លេនេះឡើងដើម្បីគ្រប់គ្រងនិងការពារទន្លេនៅតាមដងទន្លេនេះហើយនៅក្នុងឆ្នាំ1996ក៏មានប្រទេសចិនប្រទេសមីយ៉ាន់ម៉ាបានចូលជាសមាជិកផងដែរទន្លេមេគង្គមានប្រវែង4200គីឡូម៉ែត្រដែលហូរកាត់ប្រទេសចំនួន6គឺចិនភូមាថៃឡាវវៀតណាមនិងកម្ពុជាទន្លេនេះគ្របដណ្ដប់នៅលើផ្ទៃដី 2.6 លានគីឡូម៉ែត្រការ៉េទន្លេមេគង្គមានប្រភពទឹកមកពីខ្ពង់រាបទីបេប្រទេសចិនទន្លេមេគង្គគឺជាសរសៃឈាមរបស់ប្រទេសកម្ពុជាហើយទន្លេនេះហូរកាត់ខេត្តមួយចំនួនដូចជាស្ទឹងត្រែងក្រចេះកំពង់ចាមរាជធានីភ្នំពេញនិងព្រៃវែងហើយបានបញ្ចប់នៅព្រំប្រទល់ប្រទេសវៀតណាមទន្លេមេគង្គហូរកាត់ផ្លូវជាតិលេខ1ត្រង់ចំណុចស្ពានអ្នកលឿងទន្លេមេគង្គហូរកាត់ប្រទេសកម្ពុជាមានប្រវែង500គីឡូម៉ែត្រដែលចាប់ពីល្បាក់ខននៃប្រទេសឡាវរហូតដល់ព្រំប្រទល់ប្រទេសវៀតណាមទឹកទន្លេនៅរដូវវស្សាមានទំហំរហូតដល់34000ម៉ែត្រគូបគឺស្មើនឹង20ដងនៃទឹកទន្លេនៅរដូវប្រាំងរដូវវស្សាចាប់ពីខែមិថុនាដល់ខែតុលាហើយទឹកភ្លៀងដែលហូរចាក់មកក្នុងទន្លេនឹងគឺមានល្បឿនលឿនខ្លាំងហើយកន្លែងខ្លះនៃទឹកទន្លេនេះមានកម្ពស់រហូតដល់30ម៉ែត្រហើយហូរចូលទៅក្នុងបឹងទន្លេសាប